ការស្រឡាញ់របស់អូនចំពោះបងវាគ្មានតម្លៃទេមែនទេពេលដែលបងឯកាអ្នកណាតែងតែនៅក្បែរបងបងសុខចិត្តទទួលយកគេវិញហើយសុខចិត្តសម្លឹងមើលអូនឈឺចាប់ដែលធ្លាប់ជួយទឹកភ្នែកឲ្យបងពេលនេះគឺត្រូវជួយទឹកភ្នែកខ្លួនឯងវិញហើយThank you.